បរទេសដែលប្រើនៅសាធិគីមីបំផ្លាញប្រម៉ាយគង្គាប្រម៉ាយធរណីនិងសុខភាពខ្លួនឯងទៀតហើយចាកូនចៅបញ្ញាចិត្តថានឹងដាំដើមជីវិតគ្រប់ប្រភេទនិងមិនប្រើប្រាស់នៅឆ្នាំដែលមានសាធិគីមីដើម្បីសងគុណទៅកាន់ព្រះអង្គវិញចាទីនេះសានីវិទ្យុ ABC 105.5 FM និងវិទ្យុ ABC ADC នៅខាងមេមត់និងខាងខេត្តមណ្ឌលគិរីផងដែរចាជំរាបសួរទៅកាន់បងប្អូនយើងទាំងអស់គ្នាដែលកំពុងតែទស្សនានៅក្នុងការ live និងជំរាបសួរទៅកាន់ព្រះមេអ្នកស្ដាប់ដែលកំពុងតែបើកស្ដាប់ការផ្សាយបោះសានីវិទ្យុ ABC និយាយទៅផ្សាយ25រាជធានីខេត្តក្រុងព្រះមេរបស់យើងពួកយើងមានបង្គោអង្តែនមានម៉ាស៊ីនភ្លើងនៅតាមបណ្ដាខេត្តផ្សេងៗអញ្ចឹងណាចាអរគុណហើយព្រឹកនេះគឺម៉ោង 6:00 ដល់ 8:00 យើងត្រឡប់មកជួបលោកអ្នកដូចដើមធម្មតាទេវត្តមានរបស់លោកគ្រូអាចារ្យអេអាចារ្យពី6:00 ដល់ 8:00ហើយមានមនិតមានមីគីមានសារ៉ាហើយនិងកញ្ញារុសលុចផងដែរចាឡើងឯក្នុងកម្មវិធីរបស់យើងសលុចសលុចយើងនឹងប្រាប់ចាអីគេហៅព្រោះមិនណារស់សលុចហើយសតអូនរស់សលុចទៀតចាហើយចឹងមករហូតនេះចឹងយ៉ាងណាតកោមួយគ្នារស់សិនិតរស់សលុចហ្នឹងហើយហើយតិចទៀតម្ចាស់គេរស់មែនតើគេមកហាយចាហ្នឹងហើយអរគុណប្រិមែនស្ដាប់និយាយលេងទេចាហ្នឹងហើយនៅក្នុងកម្មវិធីរបស់យើងគឺទទួលបានការឧបត្ថម្ភពីកុងហ្វូឡុងគ្រឿងបរិការទូសាប់ដៃឌីសិនមកគេនៅក្នុងប្រទេសកម្ពុជាហើយធ្វើមុខដូចម៉ាចាយទ្រាំស្មាអាមេរិកចាហ្នឹងគ្នាណាកោយើងត្រូវទទួលស្គាល់ការប៉ិតអូនទោះបីមុខយើងដូចមៀមដូចអីក៏ដោយក៏នៅមុខយើងនេះចាអូនអត់មានកាត់រីហាត់ស្នាមកាត់អីអណៃមើលមុខបងមនិតនៅស្នាមគាត់នៅឲ្យគេចាប់បានប៉ិតប៉ិតឃើញអត់ចាកំរោមានណាអណៃគួរមានអាចយើងធ្វើមកចាគាត់ណាដើម្បីគាត់ណាមុខឡើងមុនឡើងអីវាជារឿងធម្មតារបស់មនុស្សមុនវាអាចនឹងមុនស្នាមមុនអីចឹងណាតែកាត់ក្បាលខ្លួនឯងចោលយើងទទួលស្គាល់ទៅទោះបីមុខចពោចមុខស្វាអីក៏នៅមុខយើងនេះធ្វើមកជាតិហ្នឹងវាយើងកើតមកចឹងហីចាហ្នឹងហើយយើងនិយាយនេះគឺកុងហ្វូឡុងណាប្រិមិត្តរបស់យើងចាគ្រឿងបាក់ខាទូសាប់ដៃឌីសិនមកគេនៅក្នុងប្រទេសកម្ពុជាលោកអ្នកចង់បានខ្សែកាមានខ្សែកាចង់បានឆ្នាំងសាក់មានឆ្នាំងសាក់ចង់បាន power bank មាន power bank ហើយសុទ្ធតែផលិតផលដែលមានគុណភាពខ្ពស់បើនិយាយពីតម្លៃគឺសមរម្យណាប្រិមិត្តរបស់យើងថាខ្សែឆ្នាំងសាក់មួយមានតែក្បាលមានតែខ្សែហ្នឹងត្រឹម4-5រៀលហ្នឹងប្រិមិត្តហើយប្រើជាប់ធន់បានយូរទៀតផងដែរចាលោកអ្នកអញ្ជើញហោតេងគ្រប់ស្តរបស់កុងហ្វូឡុងដែលនៅក្បែរផ្ទះឬតាក់តងលេខទូរស័ព្ទ0767777075និងអរគុណទៅកាន់ដីឡូមហាព្រំ4កម្រងយៈ81ហិកតាចាទៅតែបើកលក់ថ្មីថ្មីនេះទេអញ្ចឹងរាល់អតិថិជនដែលគាត់ចង់បានដីដែលមានទីតាំងល្អស្ថានភាពតំបន់អភិវឌ្ឍខ្លាំងមានផ្លូវមានលូមានទឹកមានភ្លើងមានសាលារៀនមន្ទីរពេទ្យអីគឺមានម៉ាអែមម៉ាសែតហ្មងគឺអញ្ជើញទៅមើលដីឡូមហាព្រំ4បានហើយអកមានកម្មវិធីពិសេសឥឡូវនឹងរដ្ឋអតីតជនដែលគាត់ទិញដីឡូនៅជុំវិញតំបន់រមណីយដ្ឋានចាហើយយើងបង់ម្លោះ 20% ឬក៏ 40% ទៅតាមលទ្ធភាពចឹងទៅនៅខាងក្រុមហ៊ុននឹងមានថែមជូននៅទូទូ Samsung 49អិញមួយគ្រឿងឬក៏ទូទឹកកកមួយគ្រឿងផងដែរព័ត៌មានបន្ថែមតកតងទៅកាន់ដីឡូមហាព្រំ4079999និងអរគុណទៅកាន់ឆ្នាំរៀបមកស្ទមស្ទមបច្ចេកវិទ្យាមកពីខាងប្រទេសជប៉ុននាំចូលនៅអ្នកជំនាញខាងផ្នែកឆ្នាំពណ៌នៅប្រទេសកម្ពុជារបស់យើងនឹងគឺជាង20ឆ្នាំមកហើយចាស់ស្ទមត្រូវបានឆ្លងកាត់ការត្រួតពិនិត្យគុណភាពចេញពីឡាបូយ៉ាងត្រឹមត្រូវនៅខាងប្រទេសថៃស្ទមគឺជាឆ្នាំដែលមានគុណសម្បត្តិទ្វេដងស្ទមលោកអ្នកអាចតាក់ទងចាយចាយបន្ត092 800 283និងអរគុណទៅកាន់មកសៃទៅដល់កូហ្វ្រង់បេបេជាជម្រើសដ៏ល្អសម្រាប់កូនកោរបស់លោកអ្នកចាជាពិសេសលោកអ្នកដែលគាត់ទិញហ្វ្រង់បេបេនៅក្នុងឱកាសនេះចានឹងទទួលបានការបញ្ចុះតម្លៃពីក្រុមហ៊ុនអតិថិជនដែលគាត់ទិញហ្វ្រង់បេបេ2កែបញ្ចុះតម្លៃ 3% ថែមជូនតដោះកោទឹកលេខ3ស្រីរៀងមួយដបចំណុះ1លីត្រនិងប្រតិទិនឆ្នាំ2020ផងដែរហើយនឹងមានកម្មវិធីបដូរសម្បកកំប៉ុងជាធម្មតាណាចាអញ្ចឹងប្រិមត្តតាក់តងលេខទូរស័ព្ទ012 8097 21និងអរគុណទៅកាន់ Medphone បញ្ចុះលុយឈ្នះរង្វាន់មហាសាលពី Medphone ចាប់ពីថ្ងៃទី1ខែវិច្ឆិកាដល់ថ្ងៃទី31ខែធ្នូចារាល់អតិថិជនដែលគាត់បញ្ចុះលុយចាប់ពី $1ឬក៏ច្រើនជាងនេះនឹងយើងនឹងទទួលបាននៅលេខកូដសំណាងចាដើម្បីផ្សងសំណាងឈ្នះយករង្វាន់ចាមានទូរស័ព្ទទូរស័ព្ទដៃ11 Pro មួយគ្រឿងទទួល LG Smart TV និងទូទឹកកកឲ្យរង្វាន់ធំមហាសាលរបស់គេនឹងគឺមានរថយន្ត Toyota Hilux Revo Premium ចាស់ស្រី2021រង្វាន់ផងដែរព័ត៌មានលម្អិតសំហាយទៅកាន់1777 Medphone កាន់តែជិតស្និទ្ធនិងអរគុណទៅកាន់មន្ទីរពេទ្យចរៃភ្នំពេញចាដែលមានពីគ្រូផ្នែកទូទៅប្រព័ន្ធប្រសាទនិងមានខាងសង្គ្រោះបន្ទាន់វះកាត់ផ្នែកអមវិជ្ជាសាស្ត្រនិងអេកូសាស្ត្រគ្រប់ប្រភេទទីតាំងនៅតាមបណ្ដោយផ្លូវជាតិលេខ1ភូមិតង្កូវសង្កាត់នរោត្តមខណ្ឌច្បារអំពៅលេខទូរស័ព្ទ0718566 ក្រេ7
Good morning. ក្រាបគ្រប់ក្រាបគ្រប់ពុកម៉ាក់គ្រប់ទូទាគ្រប់ឡើងព្យុះមេឃក្រៃព្យុះភ្លៀងក្រៃភ្លៀងរំសាយទូទាំងប្រទេសក្រៃភ្លៀងមេឃនឹងសាឡាក្រៃពីព្យុះក៏លាន់រន្ទះបាញ់រាក់មេឃខ្មៅល្ងិតតែថ្ងៃនេះស្រឡះហើយពីពីថាខន្តីអភ័យទោសរំសាយទូទាំងប្រទេសពីករណីអ្នករត់ចោលស្រុកទាំងឡាយបកប្រឡប់មកវិញមកជួបបងប្អូនមានកូនមានចៅនៅចាំជឿអត់ទាំងអស់គ្នាសប្បាយចិត្តចា៎នេះគេហៅថា soft power new by ឈ្នះឈ្នះមិញមានលោកពូម្នាក់គាត់ទេមកដែរតាលោកគ្រូគាត់នៅដន្ទីហើយគ្រូសាគាត់ហ្នឹងចាសង្ស័យទៅបួសអ្នកបួសអត់បានបញ្ជាក់គាត់ទេគាត់ថាចាគាត់ស្ដាប់ឮគ្រូសាគាត់នៅខ្មែរហើយស្ដាប់ឮពី ABC ហ្នឹងទេប្រាប់គាត់ថាពួកឯងតើមានអីឯកសារអីមកវិញក៏បានដែរព្រោះសម្ដេចគាត់ប្រកាសឲ្យចាហ្នឹងហើយហើយមកបាន2ថ្ងៃឯងលោកគ្រូចាចាសង្ឃឹមថាវានឹងមេស្រឡះរហូត2ថ្ងៃហ្នឹងទៅណារឿងករណី EBA ដែលគេគម្រាមបងប្អូនកំភៃអត់ទេវាអត់ការទេគឺការរុកបុកឲ្យពិភពលោកឃើញថាស្រុកខ្មែរសាហាវវាអត់បិទទេគេចាត់មនុស្សមកមើលហើយគេដឹងថាយើងល្អជាងមុនច្រើនសពដងចែកធ្លាប់នាំមនុស្សទៅដល់លេងនៅប្រទេសថៃក្នុងយុគមុនមុនណាមុនមុនណា4-5ឆ្នាំមុនគឺម្នាក់ម្នាក់ស្រឡាញ់ប្រទេសថៃខ្លាំងចា៎ជាប់ចិត្តហើយលោកគ្រូជាប់ចិត្តមែនតើចិត្តតប់ខ្លួនឡើងគ្រប់ឡើងដល់ថ្នាក់មកនិយាយ2ខែនិយាយមិនទាន់អស់និយាយដែរដែរនៅគណៈពេលដែលប្រទេសស្រុកយើងមុខដូចប៉ុលពតចាស្រែកចំទៀតស្រែកហេងចេះហេងយកបាញ់ចុញឡើយលើអានឹងការនឹងចាតែដល់ពេលយើងទៅដល់លេងប្រទេសថៃពាណិជ្ជរដ្ឋថៃដែលទៅមួយចាអេគឺមានសេចក្តីសុខធំថាអើយណោះបលិគីសិតតែកំណប់មុនសុំចាគេចង់ឆែកអីគេគ្រប់អឺហើយគេនិយាយសុភាពគេតន់ផ្លន់ចាប៉ុន្តែមែនឥឡូវណាបងប្អូនកុំច្រឡំមែនឥឡូវនេះប្រយ័ត្នតិចទៅដល់លេងថៃមែនឥឡូវទេក្នុងគណៈពេលដែលស្រុកខ្មែរយើងបុណ្យអំទូក្តីអីកន្លែងណាក្តីយើងផ្លាស់ប្ដូរមកបលិទាហានពេអឹមសុភាពរៀបសារឡើងបជាប្រដ្ឋសុំថតរូបនឹងចានឹងគឺអ្វីដែរកងកម្លាំង WH ដែលយើងចង់បានមកយូរហើយយើងចង់បានមកយូរហើយយើងជំទាលក្នុង ABC រហូតដល់គេស្អប់គ្រប់កន្លែងស្អប់តែពួកខ្ញុំតែថ្ងៃនេះយើងជោគជ័យហើយយើងជោគជ័យគ្រប់វិស័យទាំងអស់ដូច្នេះបងប្អូនកម្មករកម្មការនីកំភៃរឿង EBA កំភៃរឿង GSP ណាបើថាណាជាពួកគេមានការយុទ្ធធម៌មែនតើប្រៀបធៀបមើលកាលមុនបោះឆ្នោតចុងក្រោយក្រោយបោះឆ្នោតចុងក្រោយយើងផ្លាស់ប្ដូរបបណ្ណាបើយើងផ្លាស់ប្ដូរបបណ្ណឹងហើយវាមិនឲ្យយើងក៏ឈប់ទៅមិនបាច់ទៅសុំទានវាទៀតទេរាល់ថ្ងៃនេះពិភពលោកគេចានដល់48ប្រទេសក្នុង200ប្រទេសហ្នឹងគឺអ្នកសុំទានអាយ EBA GSP ហ្នឹងវាឲ្យយើងដើម្បីមកបង្ខំយើងឲ្យធ្វើនេះធ្វើតាមអំពើចិត្តរបស់វាក្នុងប្រទេសឯករាជ្យរបស់យើងទើបចាឲ្យយកចិត្តនិយាយច្រើនដងថាឲ្យវាកាត់ទៅចេះដើរខ្លួនឯងម្ដងមើលឲ្យវាឃើញថាវាយ៉ាងម៉េចមិនមិនចាំបាច់ទៅពឹងគេបើមានឈ្មោះជា blacklist 48ប្រទេសពិភពលោកហ្នឹងអាស៊ានយើងមានខ្មែរមានភូមាមានឡាវចា៣ប្រទេសថ្ងៃនេះយើងជោគជ័យថ្ងៃនេះយើងសប្បាយពិតប្រាកដមែនតើយើងគោរពនៅរាជការដែលគេបម្រើយើងវាអាចមានចន្លោះខ្លះដែលចៃប្រាប់មិនងាយនឹងដូរទេពីម្ចាស់ប្រទេសមកខ្លែទៅជាអ្នកបម្រើប្រជាពលរដ្ឋវាមិនងាយដូរទេបើយើងជារាជការខ្លួនឯងយើងក៏ពិបាកនឹងដូរដែរចាណាតែវាចាំបាច់មែនតែនហើយក៏យើងដូរបានលឿនមែនតែន
ណាយើងទៅធ្វើ passport យើងទៅធ្វើអីសិតតែនៅក្នុង eon យើងទៅប្រឡងពាក់មីប្រឡងសិតនៅក្នុង eon បន្ទប់ម៉ាស៊ីនត្រជាក់យើងចាប់លេខយើងទៅដើរ shopping ត្រឡប់មកវិញដល់ពេលគេហៅឈ្មោះយើងចូលទៅប្រឡងចា៎អីទាំង lain ទាំងពួងគ្រប់វិស័យទាំងអស់យើងបដូរពិតប្រកបមែនតើបងប្អូនឲ្យការពិតនិយាយការពិតផងជាពិសេសបងប្អូនដែលនៅខាងបកសង្គ្រោះជាតិអក្នុងគណៈពេលមួយចាអេម្នាក់ឯងទេដែលវាស្វិតស្រពូនរឿងម្សិលមិញដែលចាអេនិយាយពាក់ព័ន្ធជាមួយនឹងអាគីណូចាចាអាចចំណុចខ្លៃម៉ាក់ពិតប្រកបមែនតើអត់យកមកនិយាយអានឹងដែលធ្វើវាវាអន់ចិត្តខ្លួនឯងថាវាអស់ហើយវាអស់ហើយវាអស់វាអស់វាអត់មានសិទ្ធិមកអង្គុយនិយាយព័ត៌មានក្នុងគណៈពេលនេះទេព្រោះអាចចំណុច climax បំផុតនឹកអត់ឃើញនឹកអត់ឃើញអាគីណូដែលត្រូវគេបាញ់សម្លាប់នៅពីលានយន្តហោះមានរូបគេបាញ់អត់ទេសុំម្ដងទៀតមកដើម្បីឲ្យបងប្អូនដឹងថាសំរងស៊ីនឹងគាត់យករូបនឹងយកមកប្រិមិត្តមើលក្នុង line ម្ដងទៀតណាវា slot ខ្លាំងមែនតែនក្នុងគណៈពេលដែលសំរងស៊ីមិនហ៊ានធ្វើបើសំរងស៊ីហ៊ានធ្វើទូអាយយូហើយដាក់ទូយូហើយចា៎តែកំសាកមិនហ៊ានធ្វើឲ្យគាត់ឈ្នះយូហើយដែរនឹងមុនពេលបោះឆ្នោតចុងក្រោយណាចា៎ឆ្នាំ2013បើសំរងស៊ីហ៊ានធ្វើដោយអាគីណូឈ្នះបាត់ហើយតែអត់ទេគាត់មានបញ្ហាគាត់បាត់ហើយណាកំសាបងប្អូនមើលស្នៃប៊ើបាញ់ពីចម្ងាយមកបាញ់មកគឺដួលខ្ពោកអាគីណូនឹងទូឯងពិតប្រកបហើយពួកទាហានបលិះដែលជុំវិញហ្នឹងអត់ត្រូវឯងមករាប់មានត្រូវឯងបើគេចាំតែនាំព្រះរត់ប្រាយយោចាអាគីណូត្រូវបាញ់សម្លាប់ម្នាក់ឯងនៅពីលានយន្តហោះម៉ានីឡាហ្វីលីពីនគេជុំវិញឯងនៅបាញ់ត្រូវទៀតណាពី2 3គីឡូក៏បាញ់ត្រូវដែរពូនយីគេចោះមកហើយក៏ចៃក៏បានប្រាប់ថាឲ្យសំរងស៊ីឬមិនឲ្យគឹមសខាម្នាក់លះបងទៅបើឆ្លងប្រទេសជាតិបើប្រទេសជាតិនឹងវាកាប់សម្លាប់រំលោភប្រជាពលរដ្ឋពិតប្រាកដមែនតើលះបងទៅមួយជីវិតមួយជីវិតទៀតបានឡើងសោយរីកហើយហើយបានមកធ្វើអាប្រជាប្រិយដែលខ្លួនឯងត្រូវការហ្នឹងចៃនឹងតែឈ្នះនឹងតែឈ្នះហើយហើយទូឯងក្នុងចិត្តទៀតក្នុងចិត្តបងរហូតអ្នកគ្រប់គ្រងនេះមកជីវិតមកប្រវត្តិសាស្ត្ររបស់ហ្វីលីពីនក៏គេតាំងពីប៉ែតជាងនៅគេនៅចាំគាត់នៅចាំនៅចាំនេះគឺជារឿងដែលសំរងស៊ីយកប្រដូចខ្លួនឯងគឺអាគីណូហ្នឹងប៉ុន្តែមិនព្រមស្លាប់បើស្លាប់វាឈ្នះបាត់ហើយឲ្យគឹមសិក្ខាឡើងធ្វើនាយករដ្ឋមន្ត្រីឬឲ្យប្រពន្ធខ្លួនឯងធ្វើនាយករដ្ឋមន្ត្រីណាពីព្រោះអាគីណូគឺប្រពន្ធរបស់អាគីណូខ្លាំងទៅជាប្រធានាធិបតីរបស់ហ្វីលីពីនតែដែលយករឿងនេះមកនិយាយម្ដងទៀតគឺចៃអន់ចិត្តខ្លួនឯងរហូតដល់អត់ចង់ធ្វើកម្មវិធីអត់ចង់បងពូវាអស់ហើយវាអស់វាខួរក្បាលវាទៅមុខអត់រួចហើយចំណុចសំខាន់បំផុតដែលចៃចង់និយាយពីម្សិលមិញហ្នឹងចៃចង់និយាយអំពីថារឿងហ្នឹងក្រោយពេលដែលពួកអាម៉ាកូសប្រធានាធិបតីផ្ដាច់ការរបស់ហ្វីលីពីនហ្នឹងបាញ់សម្រាប់អាគីណូរួចហើយប្រជាពលរដ្ឋបះបោទូទាំងប្រទេសមួយដែលសំខាន់គឺដែលចង់និយាយហើយអត់និយាយគឺទីហ៊ានរបស់ម៉ាកូសខ្លួនឯងបែកណងមកចង់សម្លាប់ម៉ាកូសវិញអានឹងអត់យកមកនិយាយម្សិលមិញចាស់ស្ដាយថាខ្លួនឯងក៏អន់នឹងក៏អន់ម្លេះទៅសំរងស៊ីនឹងប្រើសនីនឹងប្រាប់ឲ្យទីហ៊ានខ្មែរនឹងបែកណងមកបាញ់សម្លាប់ហ៊ុនសែនវិញចា៎នឹងគឺរឿងរបស់អាគីណូដែលប្រៀបដូចខ្លួនឯងគឺអាទូអាគីណូនឹងបោកប្រាស់ពិភពលោកដែលរឿងវាមិនអាចទៅរួចមិនដូចបើក៏អត់ហ៊ានស្លាប់តែនិយាយថ្ងៃនឹងនិយាយរឿងខ្លួនឯងទៀតណាអត់ចង់និយាយរឿងសំរងស៊ីតទៀតហើយទេវារឿងអាចឆ្កែនិយាយខ្លួនឯងតែខ្លួនឯងអន់អាចចំណុចសំខាន់បំផុតអត់ភ្លេចគឺសំរងស៊ីប្រាប់ឲ្យទាហានខ្មែរបែកណងមកបាញ់សម្លាប់ហ៊ុនសែនវិញនឹងឯងក៏ប្រាប់ថាគាត់នឹងរក្សាឲ្យតឡើងសាក់អីឲ្យនឹងគឺរឿងអើចា៎នឹងគឺរឿងរបស់សំរងស៊ីដែលនិយាយចាឲ្យយករឿងនេះយកមកជម្រាបជូនចា៎ហើយវាភ្លេចនិយាយទៅវាភ្លេចនិយាយអាចចំណុចសំខាន់នឹងឯងដែលឲ្យប្រជាពលរដ្ឋខ្មែរយើងកាប់មុខជាមួយនឹងសំរងស៊ីឲ្យយល់ឲ្យដឹងហើយចាយអត់បាននិយាយណានិយាយច្រើនដល់ខ្លួនឯងណាចប់រឿងនឹងទៅប្រិមិត្តបងប្អូនចាយពីថ្ងៃនឹងទៅយើងនិយាយពីរឿងផ្កា
យើងនិយាយពីរឿងធម្មជាតិបាត់បាត់ទៅណាយើងនិយាយពីរឿងសុខភាពយើងនិយាយអំពីរឿងការជាដឹងសាសាឡាយើងគួររៀនអីយើងគួររៀនសកលវិទ្យាល័យតទៅទៀតទេឬមួយយើងគ្រាន់តែមិនបាច់អស់លុយមិនបាច់ធ្វើដំណើរ2 3ម៉ោងក្នុងផ្លូវថ្នល់ចរាចរណ៍គ្រោះថ្នាក់ចរាចរណ៍ទៅរៀនតែយើងចេះភាសាបរទេសហើយយើងបើក YouTube រៀនពី YouTube យើងចុះ register រៀននៅក្នុងសកលវិទ្យាល័យ YouTubeអ្នកអត់ 5,000 ទេមកមួយឆ្នាំ 5,000 បាតសំទុះ 5,000 បាតបើចាយមើលពី clip របស់ប្រទេសថៃណាយើងរៀនបានសញ្ញាបត្រដូចគ្នាណាដូចប្រាប់ចឹង 30% របស់ប្រទេសថៃសកលវិទ្យាល័យបិទអស់ហើយចាធ្លាក់ហើយនឹងអា MBA អាអីអីអនុបញ្ញាលើអនុបញ្ញារៀនតែ2ឆ្នាំចប់ចា4 5ឆ្នាំចប់តែលើរៀនតែ2ឆ្នាំចប់ទេហេតុអីបានជារៀន2ឆ្នាំចប់រៀនតាម YouTube អត់ចាយអត់ចាយលុយអឺរៀន2ឆ្នាំចប់គឺគេអត់ទ្រាំដល់4ឆ្នាំចាពីព្រោះខាត់ fail professor ដែលបង្រៀនគេនឹងចាញ់ professor ដែលល្បីពិភពលោកគេបង្រៀនក្នុង YouTube ចាអញ្ចឹងគេរៀនក្នុង YouTube វិញគេអត់រៀនសាកលវិទ្យាល័យទេវាខាត់ពេលគេវាខាត់ពេលធ្វើដំណើរទៅសាកលវិទ្យាល័យធ្វើឲ្យសាកលវិទ្យាល័យបាក់ជើងទូទាំងពិភពលោកស្រុកខ្មែរយើងទៅទៀតក៏បាក់ជើងណាបើដឹងហើយបើយើងស្រាយពី YouTube ហើយបើយើងតាំងចិត្តរៀនពិតប្រាកដមែនតើមានការចេះដឹងដូចគ្នាចង់អីចង់ធ្វើប្រកបបាយបរមានោធ្វើអត់បើក្នុង YouTube ចេះធ្វើអីបាច់ចាំបាច់ទៅរៀនទេចង់ធ្វើក្របបាយចង់ធ្វើផ្កាចង់ធ្វើសាប៊ូដូនតាឬចង់ធ្វើសាប៊ូកក់សក់ហ៎ចាចង់ធ្វើអីក៏ចេះធ្វើដោយខ្លួនឯងទាំងអស់ពី YouTube ពី Google ចាំមិនចាំបាច់ទៅរៀនសកលវិទ្យាល័យណាដោយប្រាប់ចឹងអ្នកដែលឆ្លាតមិនរៀនសកលវិទ្យាល័យទេតែអ្នកល្មមល្មមស្ទើរសើគូក៏បានទៅពេញទៅរៀនសាកលវិទ្យាល័យទៅពីជួយបានចាអត់ទេមែនតែពីជួយបានពីជួយបានណាខ្ញុំដែរចូលសាកលវាពីជួយបានអ្នកដែលអត់សូវឆ្លាតនឹងរៀនសាកលវិទ្យាល័យទៅពីជួយបានចាតែអ្នកដែលឆ្លាតចាំបាច់ខាត់ពេលធ្វើម្ដងពី3ម៉ោងលើផ្លូវថ្នល់គ្រូស្នាចរាចរចាំបាច់ទៅបងលុយរៀនថ្លៃថ្លៃធ្វើអីទៅពេលធ្វើអីផ្សេងទុកពេលធ្វើអីផ្សេងរស់ស៊ីផងរៀនពី YouTube ផងបងប្អូនចេះដូចគ្នាចាសញ្ញាបត្រក៏មានក៏គេចោះឈ្មោះរបៀបមិនលោកគ្រូគេមានសកលវិទ្យាល័យគេតែយើងអត់មានពេលនិយាយពួកអានឹងទេបើសិក្សាក្នុង YouTube ខ្លួនឯងទៅលើយ៉ាងណាទៅសិក្សាយកមកនិយាយណាចាអឺនឹងគឺអ្វីដែលចង់ជម្រាបជូនសំខាន់បំផុតថ្ងៃនេះពីថ្ងៃនេះទៅកុំទៅជឿអ្វីបែបនេះបណ្ដាបងប្អូនអើយកុំទៅជឿអាការតែតាស្កល់ស្កល់ធ្វើប្រូប៉ាកាន់ដារបស់ខាងណាក៏ដោយកុំទៅជឿប្រទេសប្រដាកុំទៅជឿរឿងថាអានេះវាចំអេះចំអាស់មើលទៅគួរឲ្យខ្ពើមតកាយស្រោមអនាម័យមើលខាងក្រោមហ្នឹងវាមាសចាបងប្អូនការដឹកនាំសារបញ្ជូនសារពីមួយទៅមួយមិនចាំបាច់ទូទាស់ទេមិនចាំបាច់ទ្រីស្ព្រីងរបស់ប៉ុស្តិ៍លេខ3ទេដឹកឡានសិនត្រីទៅក៏បានដែរដឹក City Bus ក៏បានដែរមិនជិះកប៉ាល់ហោះទេមិនចាំមានវេទិកាអស់ចាត្រឹមត្រូវទូទួអីដែលទូទួនិយាយគឺល្អទាំងអស់ត្រូវចាឲ្យគេបូជាទូទួថ្ងៃនេះមាន iPhone 1បើសិនណាពាក្យពេចន៍ហ្នឹងវាល្អសម្រាប់សង្គមសម្រាប់ប្រទេសជាតិមិនចាំបាច់មានវេទិកាបាច់ចាំបាច់មានទូទោះបាច់ចាំមានអីទាំងអស់ចាយក៏ប៉ុន្តែប្រៀបធៀបជាមួយនឹងអ្វីឲ្យតែក្នុងអ្វីដែលខ្លួនឯងធ្វើនឹងវាមានក្លឹមវាមានប្រយោជន៍ចាចាយនិយាយពីរឿងចេមសុកចុះគាត់មានទូទោះណាអត់មាន iPhone 1តាម iPhone អានឹងទូទោះអត់ទេតែកក្រើកផានដីខ្មែរគឺចេមសុកចានេះគឺអ្នកប្រាជ្ញខ្មែរដែលចៃប្រាប់បលិចឈ្មោះគាត់មកប្រាប់ថាអាគាត់នឹងរះខ្ទេចគ្មានសល់ដោយសារគាត់មាន grocery នៅអាមេរិក grocery ទូទូយ៉ាចាមីនីម៉ាតទូទូគាត់ហោស៊ីគាត់មិនអង្ញាមកពីណាទេចាតែចាគាត់ខំចង្អប់នេះគឺអ្នកប្រាជ្ញខ្មែរដែលអត់មានសល់នៅស្រុកខ្មែរហើយជើងមានស្អីហ្នឹងឯងយើងនិយាយទៅហ្នឹងគឺដឹងតែពីត្រពងគឺត្រតាពងហ្នឹងឯងចាអាមិនត្រពងគឺតាបលះ
យកការពិតមិនពិតយកមកប្រលះខ្ទេចគ្មានសល់អាតែតែស្កលសល់ទាំងសងខាងហ្នឹងក៏វាបបុកគ្នាឯងទៅតែអត់មានអ្នកពិធីអ្នកវិជាការណាមួយពិធីករណាមួយដែលមានសេរីភាពចង់និយាយខ្លួនឯងឲ្យគាត់អីយកមកនិយាយឲ្យពិតពិតគាត់ទៅប្រខូចគេវាអត់មានចែកធ្លាប់និយាយថាពួកមកពីអាមេរិកមកពីអីហ្នឹងកុំប្រកបខ្លួនចេញមកជួយ ABC មកព្រោះចែកអីចាស់ហើយណានឹកឃើញអីក៏និយាយមុខភ្លេចក្រោយអូសាយមើលលើភ្លេចភ្លាំងច្រើនវាអស់ចាធនធានមនុស្សខ្មែរយើងខ្លាំងណាស់បងប្អូនទៅសាងភាពចម្រើនលូតលាស់ឲ្យប្រទេសថៃអត់ត្រូវគេបាញ់សម្លាប់មកឲ្យច្រើនគ្នាគឺសិទ្ធិតែខ្មែរចិត្តភូមិសាស្ត្រអឺអីអ្នកនិពន្ធអ្នកសរសេរកាសែតទាំងអស់ដែលទៅនៅសុគេហើយខ្លាទៅជាវីរៈបរោះនៅសុគេដែលត្រូវគេបាញ់សម្លាប់ក៏មានអីក៏មាននេះតែស្រុកខ្មែរយើងអស់អាលីងអាដាសល់ល្អល្អរត់ទៅអាមេរិកអស់នៅសល់តែធម្មតាធម្មតាគឺតែតែស្កល់ស្កល់នឹងឯងទើបប្រៀបថាមកស្ដាប់ ABC មក ABC មិនមែនអស់ចាណានថាមិនមែនអស់ចាទេណាគ្រាន់តែយកការពិតយកមកនិយាយនិយាយច្រើនដងថាអ្វីដែលយើងនិយាយបានយើងអត់ប្រាប់ថាយើងអានឹងរឿងអត់ហ៊ាននិយាយទេតែអ្វីដែលយើងនិយាយបានគឺយកតែការពិតយកមកជំរាបជូនទៅពីខ្លែទៅជា ABC ដែលជាទីពឹងរបស់ប្រជាពលរដ្ឋខ្មែរយើងនៅសឹងតែគ្រប់រឿងទាំងអស់ហើយពីថ្ងៃនេះទៅ ABC ចាឯវិជា on air ហ្មងកុំយករឿងដីធ្លីមកនិយាយក្នុង ABC ប្រិមិត្តកុំយករឿងដីធ្លីចូលមកព្រោះអញខ្លួនអញក៏អញចូលគេបៀតបៀនដែររឿងដីធ្លីពីព្រោះយើងផ្លាស់ប្ដូរពីការមុនវាមានសោយោដីឯណាមានតែអាមេភូមិគ្រប់នឹងវាសញ្ញាយោលុយនឹងវាអញក៏សោយក្នុងណាដីអញទៅពេចនៅ3 4កន្លែងខ្ទេចអត់មានសល់ទេវាយកខ្ទេចមានបានឯមួយមានភូមិគ្រប់មែនសោយោដីទេហើយការចំនួននឹង10ឆ្នាំថយក្រោយទៅមុនមានស្អីវាអត់អីអញ្ចឹងអញវាសោយកុំយករឿងដីធ្លីចូលមកក្នុង ABC តើទៀតអ្នកណាទទួលអញកាត់លុយពីព្រោះវាពាក់ព័ន្ធជាមួយនឹងអាពួកប្រកបខ្លួនចូលមកថាអាស្រុកនឹងវាបៀតបៀនវារំលោភដីធ្លីថារំលោភមែនអត់វាមែនវាពិតប្រាកដហួយឋានៈបញ្ញាអីឲ្យគេរំលោភបានអត់ទេវាមិនដែលតែគេរំលោភទៅច្រើនដី3 4កន្លែងដីនេះអាដីផ្លូវចូលទៅទីហ៊ានពីការនេះនៅពេជ្រនៅលាក់មិនដែលបាត់3 4កន្លែងទេ3 4កន្លែងអត់ដែលដឹងមែនវាអត់មានអីអាមានតែមេភូមិមេឃុំទៅនិយាយឲ្យហ្នឹងអត់ដែលបាត់ដីចឹងអត់ដែលដឹងថាមេមានអីនិយាយទៅអញខ្មាស់គេមិនចាំបាច់ពួរតែសុកតែសៅទេតោះតែបាត់មិនដឹងគុំយករឿងហ្នឹងយកមកប្រកបក្នុង ABC ហើយ ABC ជប់ទទួលរឿងហ្នឹងទៅគេតស៊ូក្តីក្នុងតឡាការ3 4ឆ្នាំមកសង្រំចប់ហួយហើយនឹងស្អីអា ABC ហ្នឹងហើយមានសិតអីតអាកាត់រឿងអីអញ្ចឹងយើងអត់មានភ័ស្តុតាងអីផងដូចបើសិនមានពាក់ព័ន្ធជាមួយនឹងអូខេដីធ្លីគេប្រាប់ថាគេបាត់ឯកសារអស់ហើយអាចដែរអាចចាំមិនទៅតថ្លៃអីច្រើនចប់ហើយដូចឯងមានឯកសារក៏ចប់ដែរព្រោះឯកសារហ្នឹងរបស់អ្នកណាគេរបស់មេភូមិរបស់មេឃុំហើយមេភូមិមេឃុំវាពាក់ព័ន្ធអីជាមួយនឹងដីវាអត់អត់សរយោដីត្រូវយល់ណាពូម៉ាសយក៏ចាំបាច់វាត្រូវតែសយវាធ្វើម៉េចបើវាសយតែមិនមែនប្រកបរឿងមកដើម្បីពួកអាពួកប្រឆាំងផ្កាប់មុននោះទេមិននិយាយចូលខាងណាទេផ្លាស់ប្ដូរទាំងអស់បន្តិចទៀតយើងមានបញ្ហាច្រើនរឿងអាពុនណានេះបញ្ហាចុយម្ល៉េះចាំមើលឡោះចា៎អារឿងអាវត្ត 10% អី 10% គ្មានអាចាយទេតែបាត់ 10% កន្លងមកនេះអត់ដល់ចាប់ដើមចាយអត់ដឹងចាប់ដើមពីកន្លែងណាផ្នែកបញ្ជីយើងអត់មានសកលវិទ្យាល័យបញ្ជីយើងវាអត់មានអត់មានណាចេះរឿងហ្នឹងអាបេឡាទៀតតែគិតមិនខ្មិចក៏សុំពាណិជ្ជកម្មខ្លួនឯងដឹករឿងអស់ហ្នឹងអត់ទេអញអត់ជឿទេព្រោះឯងដឹងច្រើននោះអញអត់ជឿទេអារឿងលក់ណែឯងលក់អានេះ 50,000 នេះឯងទៅបូក 10% មានប្រិមិត្តបូក 10% ឲ្យអត់ទេអឺវាអត់មាន 50,000 គឺ 50,000 ហើយដល់អញ្ចឹងទៅនេះអាអ្នកលក់ដូរទាំងឡាយគ្រប់កន្លែងនេះចាំមើលឲ្យទៅជាចលាចលដោយរឿងដីធ្លីអញ្ចឹងហ្នឹងហើយធ្វើម៉េចបើយើងចាប់ដើមមកអញ្ចឹងពីយើងចាប់ដើមមកពីអ្នកអត់ចេះដឹងដែលចែកប្រាប់នេះពួកអ្នកគ្រប់គ្រងប្រទេសធំធំឯដំឈឿនគេនេះប្រាប់ថាឲ្យទៅរស់រំត្រីមកមួយមកអត់ដាច់អាសាខ្មែរជាអីបានណានឹងកំជន់ទីពលពលវេទនីខ្លាំងណាអត់អ្នកចេះដឹងសោះដល់តែពេលយើងផ្លាស់ប្ដូរមកត្រឹមត្រូវតាមច្បាប់អ្នកឯងជួលផ្ទះត្រូវតែមាន 10% វ៉ាត់អាម្ចាស់វាស្រេចចុយម្លាយដុល្លារយេមិនចឹងមិនចឹងកេងពីលើខ្ញុំហ្មងឯងជៀបសកតប្រជាពលរដ្ឋហ្មង
ម្ចាស់ផ្ទះនឹងអាផ្ទះយករហូតដល់ណាប្រាប់ថាអូឃើញណាកម្លាំងខ្លាំងណាកម្លាំងខ្លាំងណាគេឡើងខ្លាំងមកយកលុយវាអញចាដល់តែប្រើអំណាចអញ្ចឹងអីអញ្ចឹងទៅមួយពីបីប្រិមិត្តពូម៉ាក់ឲ្យឆ្លោះថយក្រោយតិចមកចាឯងនិយាយមិនមែនដូចកឹមសុកនិយាយទេនិយាយលុំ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 ទៅអញ្ចឹងតែកឹមសុកច្បាស់លាស់ជេមសុកជេមសុកជេមសុកណោះជេមសុកជេមសុកសុកសកុនបងប្អូន iPad iPhone 1មិនមែនទូទោះបាយយ៉ាននេះមិនមែន BTV ទេតែចេះបាយយ៉ានតែ iPhone 1ក៏ក្រើកផែនដីឲ្យតែអ្នកនឹងចេះនិយាយពិតប្រាកដហើយអត់ស៊ីលុយអាណាមិនដូចអាពួកវិទ្យុអាសំសារីអាសំសារីអាសំអេដែលធ្វើឲ្យស្រុកខ្មែរយើងជាង20ឆ្នាំកលັບកັບការនៅកន្លែងហ្នឹងដោយសារពួកអលុកស្តែតែស្កល់ថាស្ដាប់តែចម្រៀងឯងមកស្ដាប់អាពួកហ្នឹងចាអំបីងពួនទៅអស់នេះតែយ៉ាងណាក្ដីនិយាយការពិតតិចយើងកំថាយើងមើលតែមិនជ្រុងអត់សំរាំងស៊ីហ៊ុនសែនក៏អត់បដូរដែរចាប់ថ្ងៃនេះដែលតែមានសំរាំងស៊ីហ៊ុនសែនឬគណៈបកប្រជាជននឹងគេបដូរទទួលស្គាល់កឹមសុខអត់ទទួលស្គាល់ជេមសុខជេមសុខចាចាណានឹងគឺចំណុចល្អរបស់ពួកអានឹងវាមកកលុកទៅអ្នកមានអំណាចគេបដូរបើអត់មានពួកនឹងកលឹកអ្នកមានអំណាចប្រហែលជាមិនបដូរបដូរតែយើងប្រាប់ណាថាអូខេព្យុះអស់ហើយនៅសល់តែមីសាឡាហើយវាបដូរវាបដូរមកពាក្យនយោបាយឈ្នះឈ្នះហើយធ្វើឲ្យពួកយើងដែលជាប្រជាពលរដ្ឋនឹងមានសេចក្តីសុខពីថ្ងៃនឹងតទៅសម្រាប់ណោមិញប្រាប់ចាសម្រាប់ភ័យដងឡើយលើករហូតចាំពេលសម្រាប់គេឲ្យធ្វើម៉េចហើយចាថាលើកដៃទៅលើកទៅលើករហូតតើលោកគ្រូធ្វើមិនធ្វើមើលធ្វើឲ្យញាប់ទៅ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 ខ្សែ1ហើយបងប្អូនចាត្រូវការទិញអីវ៉ាន់ទេមកខ្ញុំនិយាយណាស់ចាហ្នឹងហើយតាក់តងមកលេខទូរស័ព្ទរបស់មនិតមកស្វាគមន៍នឹងជូនដល់ផ្ទះក្រុមមុខផលិតផលសុខភាព ABC ប្រមិននិយាយលេងសើចអីច្រែមកអីចង់បានអីទេមកលក់នឹងទាំងអស់ណាចាលេខ092 92 24 092 92 23 24 call center 07200 300បញ្ចុះលុយឆ្នាំរង្វាន់មហាសាចាពីមិត្តបរិការទូរស័ព្ទដៃឈានមុខគេនៅកម្ពុជាម្សៅទឹកដោះគោ From Baby ជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012 809 721រូបមន្តសម្បត្តិរបស់ស្ត្រីដែលជឿជាក់អគុណវល់ជាមួយនឹងបញ្ហារស្ត្រីបំបត្តិក្លិនធ្លាក់សរនិងជួបបន្ទុកពីមាសនោះគឺ Lady Secret Serum Storm ជាជម្រើសដ៏ល្អនិងឆ្លាតវៃសម្រាប់កិច្ចការឋានរបស់លោកអ្នកតើលោកអ្នកកំពុងតែមានបញ្ហាក្លិនមាត់ស្រីវថ្មិញថ្មិញមានកំណកកំបោរឈាមតាមអញ្ចាញថ្មិញឈឺថ្មិញនិងរាគស៊ីថ្មិញមានដែរឬទេប្រសិនបើលោកអ្នកកំពុងតែមានបញ្ហាដូចខាងលើនេះថ្នាំថ្មិញមកជូឡាអាចជួយលោកអ្នកបានថ្នាំថ្មិញមកជូឡាជាអ្នកឯកទេសបំបត្តិក្លិនមាត់ថ្នាំដុសថ្មីមកជូឡាផ្សំដោយឱសថបុរាណធម្មជាតិដូចជាជីអង្កាមអំបិលជីផ្លូការ៉ាបូនភីមសែននិងឱសថបុរាណជាច្រើនផ្សេងទៀតដែលអាចជួយព្យាបាលសុខភាពមាត់ថ្មីរបស់លោកអ្នកដូចជាអាការៈស្រេវថ្មីឈាមតាមអញ្ចាញថ្មីរាគស៊ីថ្មីឈឺថ្មីធំក្លិនមាត់និងធ្វើឲ្យថ្មីសោបែបធម្មជាតិដូច្នេះលោកអ្នកអាចកុំងទិញបានតាមរយៈលេខទូរស័ព្ទ012 81 66 71 070 85 50 80 097 98 98 733មានថ្នាំដុសថ្មីមកជូឡានៅផ្ទះប្រៀបដូចជាមានតនពេលម្នាក់ប្រចាំគ្រួសាររបស់លោកអ្នកកងហ្វូឡុងបរិការទូរស័ព្ទដៃឈានមុខគេនៅកម្ពុជាម្សៅទឹកដោះគោ From Baby ជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012 809 721រូបមន្តសម្បត្តិរបស់ស្ត្រីដែលជឿជាក់អគុណវល់ជាមួយនឹងបញ្ហា